បាទ ហើយលក្ខណៈក្នុងអង្គបានធានាហើយជាទូរងជួយជំនួស បាទ មកប៉ះជាមួយហាន2។ អ្នកដែលគេថាមានបានធានា original នេះ គឺគាត់មានបញ្ហាសុខភាព អញ្ចឹងយើងយើងធ្វើការផ្លាស់ប្ដូរកីឡាករដាំទៅ បាទ កីឡាកររបស់ប៉ាគីស្ថាន អើហាន2ជាយើងដើរចូល ហាន2ទាត់ជើងក្រោមរបស់ហាន2 អាដាមទៅ បាទ ជាងថយកន្លែងនេះ អាដាមទៅ អីយោគេថាក្តាប់ពីខ្លួនចោលទៅលឿនពឿកន្លែងនេះ តែអត់អី អាដាមទៅ អាដាមទៅ អការគាត់ចាញ់គុណបណ្ណាអេស្ទ្រីម គឺគាត់3គីឡូ60 តែនេះគាត់3គីឡូ original របស់គាត់គីឡូ57។ អាហាន់ទីជាងដើរចូល អាគ្រូបើឆាកសិទ្ធរបស់ហាន់ទីផលឆៃ បាទ មកបន្ទុកជាមួយនឹងអេលីនបារ៉ាំ ហើយដល់គ្រូគេថារៀបចំកៅអី រៀបចំបិទលើ គឺគ្រូខាង2តែបង បាទ ញ៉ាចិត្តទៅដល់លោកគ្រូជិតសេរីផងដែរ ធានាថាកំពុងតែទស្សនាតាមរយៈកញ្ចក់ Full HD របស់គណៈក្រុមហ៊ុនក្រៅទូរទស្សន៍របស់ Camera Media UHD។ បាទ ហាន់ទីជីកំដៅចូលក្រាប់ដៃកន្លែងទី1សិន ហាន់ទីកន្លែងប្រហែលបានណា បាទ ហាន់ទី អាហាន់ទីមកសង្វៀន extreme ហាន់ទីក៏ចាញ់តែម្ដង បាទ គុត បាទ ចាញ់តាហា ចាញ់តាហាអាស្ការី អាយ៉ាជាងចាក់ជើងក្រោម អាយ៉ូ មកជើងកាប់ចានហាន់ទីពាក្យតិចកន្លែងនេះ បើចំតាមហ្នឹងដាច់ងាបាត់ហើយ មកជើងកថាយើងហាន់ទី ជើងតោះវិញរបស់ដាំគូនៅ អាដាមគូនៅជាយើងទៅទៅមក អាដាមគូនៅតែហាន់ទីចូលໄວហើយ បោះមកជង្គង់ទៀត បាទ ហាន់ពីហ្នឹងបងប្អូនស្គាល់ហើយ តាមរយៈស្គាល់ហាន់ពីអត់ បាទ ស្គាល់ហាន់ពីអត់ បាទ ឥឡូវនេះបងប្អូនស្គាល់ជាហើយ បាទ អាយអូយ បាទ មុនហាន់ពីបានតែក៏បានដែរ មកអឺញ៉ែញ៉ែអូ អាយ៉ាកាលនោះបាយគេឆ្នាំបន្ទូរឿងគេថាទៅមានឈ្មោះទៅលេខ comment ជាស្រ័យក៏បានទៅ57 បាទ ហើយចូលចាក់ទៅមួយទៅរបស់តាមទៅ អានពីជាងដកជាងចូលជាងចូល អាយ៉ាជើងក្រោមមួយរបស់អានពី អានពីនៅត្រាចូលដល់ទេ ចង្គង់អស់ហើយរបស់អានពី តែអាដាមទៅទឹកជាប់ អាដាមទៅថយថយថយ អាដាមទៅចូលក្តាប់ដៃខាងឆ្វេង ចាក់ទៅមួយសិន អត់ចូលទៅលើពោះទឹកបាំងហើយ ចាច់ពោះទឹកបាំងហើយគេរបស់អានពី ទាត់មកជើងអាដាម តែទុកជាប់របស់អាដាមទៅ ក្តាប់ដៃខាងឆ្វេង ក្តាប់ដៃខាងឆ្វេងរបស់អាដាមទៅ អានពីពឿហើយយល់អត់អីវិញ អាយ៉ាតុកជង្គង់របស់បច្ចេកទេសចាំបុកបានណា អើហើយយកជង្គង់កន្លែងនេះ បាទ ជង្គង់កន្លែងនេះ តាក់ទុកមួយរបស់ហាពីធាក់កងវិញ ចុះជើងមួយកាប់គល់ អាយ៉ា ទឹកទី1 round 2 ទឹកទី2 បង្គោលក្រហមអានពីបង្គោលខៀវ អាដាមគូននៅតែលេខឆ្នាំមួយ អាដាមគូននៅទីផ្លាសេធារបស់អានពី អានពីដើរចូល អានពីគៀនគៀនគីឡូលូខៅស្ដាំមួយ អាដាមគូននៅធាក់តូចធាក់តូច ខៅបានជួយរបស់អាដាមគូននៅ អានពីដើរចូលតបកាប់តម្លៃពីក្លាប់របស់អានពី ធាក់តូចរបស់អាដាមគូននៅ អានពីគីឡូចូលកាប់តម្លៃស្ដាំវិញ សងបោះជង្គង់ស្ដាំរបស់ហាន់ពី ធាក់ទៅជើងរបស់ហាន់ពី ហាន់ពីដើរចូលធាក់បាទ អាប់ចាប់ជើងកប់កប់ជើងក្រោមខ្លួនពោកតែម្ដង ហាន់ពីដើរចូលមួយពីរបាទ អាប់ទៅនៅហាន់ពីខៅស្ដាំមួយ ហាន់ពីគៀនគៀនហើយស្ដាំខ អាដាមក៏នៅដេប្លាសេមកឆ្វេង បោះជង្គង់ស្ដាំរបស់ហាន់ពី ហាន់ពីដើរចូលចូលកាប់កៃមួយ អាដាមក៏នៅតំបន់ម្ដាយស្ដាំ បាទ លោកគ្រូខឹមសុជាបានណែនាំ បាទ កៃស្ដាំរបស់ហាន់ពីណែ ហាន់ពីចុះไปមួយពីរ អាយ៉ាយល់យល់យល់ អារម្មណ៍ទៅយល់ តបជើងឆ្វេងមួយរបស់ហាន់ពី ហាន់ពី ហាន់ពីទាញទាញរោឡើងកងនេះ លូដែលជារបស់អាដាមកូនឲ្យតបតឡាច់ពីផ្លាប់របស់ហាន់ពី ហាន់ពីលូអាដាមកូនឲ្យដេប្លាសេសិន ចេញសិន ចេញបฏิភាសិន ធាក់ទៅរបស់អាដាមកូនឲ្យហាន់ពីចូលឲ្យជួយស្ដាប់ លូដែលជារបស់អាដាមកូនឲ្យអាដាម ហាន់ពីដេញកុហកដែរបោះជង្គង់ស្ដាប់មួយ ធាក់ទៅជើងឆ្វេងមួយទៀត គៀនគៀនគៀន បោះជង្គង់ស្ដាំរបស់ហាន់ពី ជង្គង់ហោរបស់ហាន់ពី ខៅស្ដាំរបស់ហាន់ពី អាដាមក៏ទៅធាក់តូចសិន ចូលខៅឆ្វេង បោះជង្គង់ស្ដាំរបស់ហាន់ពី អាយ៉ាទៅហើយ ធាក់ធាក់តបតៃរបស់អាដាមក៏ទៅ ហាន់ពីគៀនបីស្ដាំ បោះជង្គង់ស្ដាំរបស់ហាន់ពី យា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 ដេញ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  បាទ លោកគ្រូអាញាកណ្ដាលខឹមសុជាតិ បើមានហើយបាទបាទមកអីណាអើស្ដាំចូលទៀនបោះកុំស្ដាំមួយរបស់ហាន់ពីតាក់ជើងក្រោយរបស់ហាន់ពីតាក់តម្លៃខាងលើរបស់ហាន់ពីខៅជួយបាទអង្គនៅខហាន់ពីដេញទៀតហើយយើងតែជួយស្ដាំតក់មួយទៀតតក់សងវិញបាទអង្គនៅធាក់តុកចាក់ជើងជាប់បែកជើងក្រោយមួយបាទហាន់ពីចុកខៅស្ដាំមកទៀតហើយ Good drop corner. អូហូ Two, 2 three, 3 four, 4 five. 5 បុកប្រគួតបន្តបាទ អត់ទេអាពីចូលអត់ជួយស្អាតទូ បន្ត ទៅបង្គោលសហាន់ពី1 two, 2 three. 3ទៅអត់ទេត្រឹមតែ2 អាយល់បាក់ដៃគ្នាមកមួយសិនអ្នកឆ្វេងពីបន្លាចទាប់ជើងក្រោមកាប់ចានមកទីឡំអេឡំកាប់លុកស្រាប់មកឆ្វេងមកវិញបាទពីដួងឆៃបាទកាប់កន្លះស្រាប់ពីឡំកាប់ចានវិញកាប់កន្លះស្រាប់ទៅវិញដូចគ្នាណែណែដួងឆៃអាអីយ៉ាកាប់ដួងឆៃអេឡំបោះទៅស្រាប់មកវិញដូចគ្នាអេអេបាទលោកគ្រឿងថាពុតនិយាយចាញ់បាទបួនគ្នាលេងភ្លើងហើយដែររត់ជើងក្រោមពីដួងឆាយដើរចូលពីរឿងឡំកាប់កន្លះស្រាប់មួយកាប់កន្លះស្រាប់ទៀតលោកឲ្យឆ្វេងរួមមកចាញ់ណែកាប់កន្លះឆ្វេងសពទៅគ្នាអេអេយ៉ាអេយ៉ាកាប់កន្លះឆ្វេងទៀតយកទៅក្រោមឆ្វេងស្រាប់ឆ្វេងស្រាប់បោះជើងស្រាប់ឲ្យទៅមកវិញជុកមកទៅជុកមកជុកមកឆ្វេងមកមួយទៀតយ៉ាបួនគ្នាលេងភ្លើងហើយដែរនេះ អ្នកកាប់ឡើងទៅយកទៅមកទៅគ្នាអាយសុំទោសុំទោប៉ះអីបែបនេះអ្នកដើរចូលៀងឡំទៅលើរូឆាយកាប់កន្លែងគ្នាមកមួយទៀតទាត់ទៅក្រោមពីរូឆាយចូលបោះទៅស្រាំអេបោះទៅស្រាំមួយទៀតជង្គង់ទៅទៀតពីរៀងឡំជង្គង់សមកវិញទៅគ្នាជង្គង់សមកវិញទៅគ្នាជង្គង់ទៅទៀតរៀងមកបោះជង្គង់ឆ្វេងនេះដើរចូលដែរចូលទៅទៀតលុកអាស្រាប់ទៅវិញវិញចូលវាឡំយើងឡំយើងលេងយើងឡៃយើងលេងយើងឡៃយើងឡំទៅទៅក្រោយមួយទៀតវត្តទៅក្រោយមួយទៀតតទៅធាក់ឆ្វេងទល់ពីឡំបាទរូបប្រចាំឆ្វេងបាត់មិនបោះទៅក្រោយមួយទៀតរូបតាមមុតយើងដែរវ៉ៃយកកាប់កន្លងឆ្វេងពីយើងពីលោកชายអ្នកមួយមួយបាទអ្នកទៅពីរដូចបាត់កាត់តឡាឆ្វេងទៀតកាត់ស្រាប់ទៅមួយដូចគ្នាបាត់ជង្គង់ស្ដាំនេះតបទៅក្រោយអត់មានប្រើកែទេទៅវិញនេះអ្នកដើរចូលទៅពីទុកទៅវិញបាត់ជង្គង់ស្ដាំមួយជង្គង់មួយទៅមកពីតបទៅក្រោយទុកស្ដាំពីអាយ៉ាគឺដែរអ្នកគឺទៅលើលោកชายកាប់ឆ្វេងមួយទៀតនេះកាច់បោះឆ្វេងមួយទៀតជង្គង់ស្ដាំជង្គង់ឆ្វេងជង្គង់ស្ដាំដល់មួយទៀតនេះដល់ពេលនេះចាប់ក្រោយកាប់កន្លះឆ្វេងទាត់ជង្គង់ក្រោមលោកឆ្វេងបោះជង្គង់ស្ដាំមួយទៀតទៅទៀតទាត់ជង្គង់ក្រោមមួយទៀតទៅចូលពីគាត់ មួយអត់ដល់ឃើញចេញក្បាច់តែជួយចិត្តទេឥឡូវយើងមើលទឹកពីរវាតក់ចិត្តក្រោមពីបង្គោលក្រហមតែជួយស្រាប់លោកទៅជួយស្រាប់បោះជង្គង់ទៅមកអត់ទាំងអស់គ្រៀអត់ទៅអីកន្លែងឡើងកែឆ្កាញ់ណាតែឃើញកែកន្លះទៅពីណាបាទទឹកមួយនៅតែអត់ឃើញកែអីសោះចឹងបាទធាក់ជើងក្រៅជើងណែបាទសុំតបលើបាទហាមប៉ះកន្លែងហាមគ្រាប់ណាបាទលោកឆ្វេងតបកាត់តឡាខៅឆ្វេងបោះជង្គង់ស្ដាំពីបង្គោលពីអេឡុងចៅឆ្វេងពីលោកឆាយកែចេញเลยអត់ទេណែបាទជង្គង់យើងទៀនបោះជង្គង់ស្ដាំពីបង្គោលខៀវជង្គង់សងពីបង្គោលក្រហមបាទបោះជង្គង់ស្ដាំសងរងមកដូចវាបែកអត់អីនេះកៅបោះជង្គង់ស្ដាំពីបង្គោលខៀវរៀងលុកជង្គង់ឆ្វេងពីលោកឆាយជង្គង់ឆ្វេងពីលោកឆាយជង្គង់អៀងឡុងជង្គង់អៀងឡុងជង្គង់លោកឆាយបោះកែចេញទេអត់មានកែសបាទនេះបាទយ៉ាងអីរៀងគ្រឿជង្គង់របស់បង្គោលក្រហ បាទគ្រូមើលតាមមុខញែកកីឡាករទាំងពីរសិនបាទគូនេះបែរជាគេអត់លេខកែគេទៅណាបោះជង្គង់ស្ដាំពីបង្គោលខៀវជង្គង់តែពីបង្គោលក្រហមជង្គង់បង្គោលខៀវជង្គង់បង្គោលក្រហមតែឆ្វេងពីបង្គោលក្រហមបាទពាក់កណ្ដាលភ្លើងទាំងពីរហើយជើអ្នកគេហៅថាអ្នកលេងគុណខ្មែរនេះចូលបោះជង្គង់ស្ដាំពីបង្គោលក្រហមគោខៀវបាទឲ្យវាចេញណែនណែនយ៉ាងមកបាទបងប្អូនយើងចង់បានណា extreme ក៏ចង់បានដូចគ្នាណែជលោជលោទីទីតក់កាត់តម្លៃរបស់បង្គោលខៀវសម្រាប់មើលតែនេះឆ្វេងពីដូឆាយដូអីរះតត់មកជើងពីបង្គោលក្រហមជលោយកឲ្យពុះទឹកមួយគ្រាគ្រាគ្រាជង្គង់ស្ដាំពីបង្គោលក្រហមជង្គង់ឆ្វេងរបស់បង្គោលក្រហមទៀងទៀងទៀងអត់អីទេបាទគុណខ្មែរគេថាមានលកប្លេណាកណ្ដាប់ដៃមានជង្គង់មានកែងណាលីបថៅកាត់លងហូសានមើលបាទណែតែជាគាត់បោះជង្គង់ស្ដាំមួយរៀបរៀបលោកគ្រូអញ្ញាកដានិយាយសិនលោកឆាយលោកឆាយទៅលោកខែតាមបាយស្ដាំអៀងឡុកតក់មកជើជួយទៀតពីបង្គោលក្រហមលោកទៅជួយពីបង្គោលក្រហមអៀងឡុកកែងមួយអាហ្នឹងណាអាហ្នឹងมันឆ្ងាញ់អូយតែបោះមកជង្គង់បាទណាឃើញកែងហើយបងប្អូនឃើញកែងហើយណែកាវឯចៃសិនចៃសិនកប់កន្លាច់វិញកប់កែងមួយអូយណែអៀងឡុកថាខ្ញុំលះអេខ្ញុំលះអេចាំមើលចាំមើលបងប្អូនកាប់បកែងនេះសាណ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 ែលោកទីលោកឆាយលោកឆាយតក់កប់កន្លាច់ឆ្វេងមួយអៀងឡុកសវិញខចង់ទឹកទី នៅលើកញ្ចក់ទូរស័ព្ទបាក់លេខជើងចេញឡើងគ្នាហើយយើងធ្វើការផ្សាយផ្ទាល់បាទនៅលើពេលក្នុងការរបស់អង្គគ្នាហើយក្នុងការបោះទឹកភាសាបរិសុទ្ធកម្ពុជាអ្វីដែលពិសេសអស្ចារ្យបំផុតនៅលើប្រព័ន្ធទូរទស្សន៍ណពេលពលរដ្ឋ PTA ទីអរគុណដល់ផ្នែករបស់វិទ្យាស្នាក់ពេលនេះផងបាទដែលជាអ្នកឧបត្ថម្ភវិស័យកីឡាគឺមានក្នុងរឿងកិច្ចកម្មកម្ពុជាបាទគឺឆៃដល់ចូលតបជើងក្រោមរបស់ទីក្រុងមានមកទីក្រុងថយតែយើងរបស់ដួងឆៃដួងឆៃដួងឆៃចូលក្លាប់ដៃបាទទៅទៅអើយជង្គង់ហមមួយដល់ពីក្នុងជង្គង់មួយទៀតរបស់ទីក្រុងអត់ចាក់ជង្គង់វិញរបស់ទីដួងឆៃគឺមានកមុតមានកីឡាករទាំងពីរហើយឲ្យបន្តការប្រកួតទៀតបាទអឺដួងឆៃក្រាស់បន្តិចបាទតែចាំទូតែលោកចាំពុំអូពីរជើងបីជើងរបស់ដួងឆៃពីក្នុងលេងជើងមកវិញដែរបាទជួនក្លាប់ដៃទៅវិញមកដូចគ្នាអាយយបាក់ជង្គង់ឆ្ងាញ់ណាស់បាទគុំទៀងឡងបាទគុំតារបស់លោកគុំទវាបាទគុំតារបស់លោកគ្រូអត់សូដាឡើយទៅមកទៅមកឲ្យអាច2គីឡូដូចគ្នានេះបាទមិនអីចូលគ្នាបាទសម្រាប់ចូលស្រាប់ស្រាប់មួយឆ្វេងមួយរបស់ដួងឆៃដួងឆៃក៏ចូលចូលស្រាប់តវិញបាទរបស់គុំទៀងឡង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 បាទដួងឆៃនៅកលាចូលដួងឆៃអើទឹកនេះគេចិត្តអស់មកណាបាទបងប្អូនទាំងពីរគេថាមានអាវុធអីចេញអស់អាវុធហ្នឹងអត់មានកំភ្លើងអត់មានតំបន់មានកំបិតទេអាវុធហ្នឹងមានតែកណ្ដាប់ដៃជង្គង់កែងនេះទេបាទលោកគ្រូអញ្ញាករាក៏ញែករឹតទីបាឡាយតែឲ្យទឹកដួងឆៃអើមួយដល់អ្នកឲ្យទឹកអីយោតអ្នកឲ្យទឹកធុនៀងឡុកអមមកខ្សែធុនក្របីអធុនទីហៅហើយទៅពីទៅជុកដៃនេះពេញពេញអាយ៉ាអាយ៉ាឃើញច្បាស់ចាំទីជាប់អោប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 ជង្គង់វាយជង្គង់ទៅវិញមកជង្គង់ទៅវិញមកចាក់ជង្គង់ទៅវិញមកចាក់ជង្គង់ទៅវិញមកអូយបាទជង្គង់ហើយជង្គង់ទៀត។